You are trying to make physics out of time. បាទសួស្តីបងប្អូនថ្ងៃនេះខ្ញុំចាញ់វីដេអូថ្មីមួយទៀតហើយគឺរបៀបដោះកូដទូរស័ព្ទដៃដែលយើងផ្លិចបាទយើងដោះខ្លួនឯងមិនបាច់ទៅប្រើកុំព្យូទ័រវិញបុកវិញណាដោះដោយដៃខ្លួនឯងបាទអញ្ចឹងបងប្អូនទស្សនារបស់គ្នាបាទនេះគឺ model J2 Pro បងប្អូនអញ្ចឹងនៅពេលដែលយើងជាប់លេខកូដយើងចុចបាត់បានហើយនេះអញ្ចឹងបានតែបានជុចជុចបាត់បើកម្មវិធីបាននេះនេះនឹងជុចបើកម្មវិធីបាននេះបាទជា J2 Pro បាទគុណសម្រាប់ការតាមដានចានែខ្ញុំបាទអរគុណចិត្តខ្ញុំជួយចុច Subscribe ម្នាក់មួយហើយអញ្ចឹងនេះវាជាប់អញ្ចឹងបងប្អូនយើងចុចនេះយើងបានជួបនេះលេខកូដរបស់ទីយើងកូដរបស់ទីបាទអញ្ចឹងយើងដាក់ថ្មចូលទៅមកណាដាក់ថ្មចូលណាដាក់ខុសដាក់ចូលទៅរីចូលទៅ home នេះនឹង power មិនលឿនបើកពីទាំងទេបាទនេះចូលបើកមកចុចចុចជាប់ជាប់ជាប់ទាំង3ទេបើកនៅវាចេញឈៀវហ្នឹងបានតែលេងហ្នឹងវាចេញឈៀវហ្នឹងបានអញ្ចឹងឲ្យវាដំណើរការទៅដល់អញ្ចឹងមកលេខគឺថា install system of play មកជាស្រ័យហ្នឹងរសារនៅជិតខ្នល់វាលន់លេងឡានតូចអញ្ចឹងយើងចុចការលេងបើកនេះនឹងអាការលេងបងហើយចុចប្រមៀរចុច1ហើយតើវាចេញប៉ុណ្ណឹងទៅយើងចុចទៅលេងបោកឡើងលើមកព្រោះវានៅលើយើងយកពីដែលហារីសិតនេះ Federer ហារីសិតហើយវិលិនបាត់បើកអាកខមយ៉ាងឯកលិសខមតែវិញ្ញាណយើងចង់ហ្វូម៉ាដែលអីកូនដៃទៅចុះយកអា Federer រីសិតនេះ Pistol អូខេហើយយើងចុចវិលិនបើកមួយបាទតែយើងលេខចុចខោមួយយើងចុចយេចំណុចមួយទៀតអូខេអើវាដើរបានប៉ុណ្ណឹងហើយយើងគ្រាន់តែចុចរីពូសស្ទឹមណៅនោះវិញចាំវាមកផ្លេតវាចេញមក
ដែរក្នុងដំណើរការកម្មវិធីអញ្ចឹងវាចេញមកបងប្អូនអញ្ចឹងយើងចុចទៅមុខទៅយើងជួប Wi-Fi អញ្ចឹងបាទហើយយើងជួប Wi-Fi ហើយយើងចុចអង្គរនេះចូលនឹងតបជួយរកអស់ហ្នឹងចេញមកណាចុចអង្គឡងមកឡងនេះហួតហួតទេចុចច្រើនទៀតមកតាមចុចវាចប់ទៅយ៉ាងខ្លាំងខ្លាំងនៃកាតតែយើងអត់ធន់ចុចលងចប់ព្រឺរួបានអញ្ចឹងវិញចេញមកដែរចាក់សោអរគុណសម្រាប់ការតាមដានវីដេអូខ្ញុំបាទ